អកលិកាធិកាអង្ការយោធា NATO កំរៀមបេឡារុសដកខ្លួនជាបន្តបន្ទាប់ពីការដាក់ពង្រាយទ័ពជាមួយនឹងទ័ពរុស្ស៊ីនៅតាមព្រំដែនរបស់បេឡារុសជាប់នឹងអ៊ុក្រែនដែលមានផែនការយាយលើទឹកដីអ៊ុក្រែនសេចក្តីថ្លែងការណ៍របស់លោកអកលិកាធិកាយោធា NATO ចែនស្តូស្តឺបតធ្វើឡើងគឺនៅពេលដែលលោកថ្នាក់ដឹកនាំទីក្រុងប៊្រុជែលលោកជួបប្រជុំជាមួយរដ្ឋមន្ត្រីនៃក្រុមអង្គការយោធា NATO លោកបានផ្ញើសារភ្លាមភ្លាមទៅមេរនំបដិការនៃប្រទេស Belarus លោកអេលិចសង់ដឺលូកាឈិនកូថារបបរបស់លោកប្រឆោមុកនឹងផលវិបាកយ៉ាងធ្ងន់ធ្ងរជាមួយនឹងអង្គការ NATO បើកងទ័ព Belarus សហការជាមួយនឹងកងទ័ពរុស្ស៊ីវាយប្រហារទៅលើទឹកដី Ukraine ឬក៏បើកព្រំប្រទ័មកាសឹកចូលលោកលួយប្រទីអ៊ុយក្រែនជិញពីព្រំដែនរបស់បេឡារុស្ស។លោកចេនស្តូសឺបបានបញ្ជាក់តិថាបេឡារុស្សត្រូវប្រកាន់ភ្ជាប់ក្នុងការមិនចូលរួមជាមួយនឹងកងទ័ពរុស្ស៊ី។បើបេឡារុស្សហ៊ានតែធ្វើដូចនេះមានន័យថាបេឡារុស្សក្លាយទៅជាប្រទេសមួយដែលត្រូវ NATO ចាត់ទុកថាបង្កសង្គ្រាមនៅអឺរ៉ុបខាងកើតហើយបះពាល់ដល់មិនមែនតែអ៊ុយក្រែននោះទេគឺអាចបះពាល់ដល់ សុវតិភីបសន្តិសុខព្រំដែនជាមួយនឹងប្រទេសសមាជិក NATO ដែលមានព្រំដែនជាប់នឹងបេឡារុស្សមានដូចជាប៉ូឡូនលីទុយអានីជ um ាដើមលោកលូកាឆេនកូកាពីតាល់ទី10ដុល្លារត្រូវ bankir ថាមកថាលោកបានយល់ព្រមដាក់ពង្រាយកងទ័ពរបស់លោកជាមួយនឹងកងទ័ពរុស្ស៊ីតាមព្រំដែនបេឡារុស្សជាប់នឹងអ៊ុយក្រែនប៉ុន <lo, ps2> ្ត <aquest day> ែនៅពេលនោះបារះផ្ដាច់ការនៅបេឡារុស្ស រូបនេះអាចអង្ថាការដែលខ្លួនគេសម្្រាច់ចូលរួមជាមួយនឹងกองតពរុស្សីក្នុងព្រំបត្តិការគឺក្រំតែដើម្បីការពីទឹកដីបេឡារុស្សតែប៉ុណ្ណោះព្រោះនៅពេលនេះអ៊ុយក្រែនបានកម្រៀងកំហែងសន្តិសុខព្រំដែនរបស់បេឡារុស្សតេហើយដោយសារតែអ៊ុយក្រែនផ្ដើមមុខក្នុងការដាក់ពង្រាយទ័ពរបស់អ៊ុយក្រែននៅតាមព្រំដែនរបស់អ៊ុយក្រែនជាប់នឹងបេឡារុស្សលោកអាឡិចសាន់ដឺលោកខាជីកូបានថ្លែងទៀតថា យើងមានសម្ព័ន្ធភាពជាមួយនឹងរុស្ស៊ីដូចនេះបើបេលារុស្សធ្លាក់ក្នុងសង្គ្រាមណាមួយក៏រុស្ស៊ីចាំបាច់ត្រូវតែជួយបេលារុស្សតែយ៉ាងណាចាប់តាំងពីរុស្ស៊ី លើកតបឆ្នើមពានអ៊ុយក្រែនមកមានរណាមមុខនេះមិនដែលពោពាកថាមិននៅក្រយរុស្ស៊ីនោះទេគឺគ្រប់ត ्रोल រុស្ស៊ីក្នុងការលើកតបយកទឹកដីអ៊ុយក្រែនប៉ុន្តែសកម្មភាពកងតបរបស់បេឡារុសមិនដែលពាក់ព័ន្ធនឹងកងតបរុស្ស៊ីម្ដងណានោះទេចាប់តាំងពីពេលនោះមកចុងក្រោយនេះបេឡារុសបង្ខាញការចូលរួមជាមួយតបរុស្ស៊ីនេះព្រោះតែបេឡារុសមកឃើញថាជាពម្រុយទេគឺខ្លួនគេត្រូវតែពឹងរុស្ស៊ី ព្រ so ុះបេឡារុស្សបារម្ភមិនត្រឹមតែមានសេចក្តីក្រៀមការវាយពីអ៊ុយក្រែននោះទេគឺអាចវាយចਿੰញពីអង្គការ NATO សមាជិកអង្គការ NATO ទៀតផងដូចនេះនំអ ᱭ អ្នកជំនាញផ្នែកយុទ្ធាប្រមានបេឡារុស្សថាបេឡារុស្សត្រូវដកថយចំហរដូចនេះក្នុងការជួយកងតពរុស្ស៊ីព្រោះគ្រោះថ្នាក់ដល់របបខ្លួនឯងយ៉ាងងាយបំផុតតែជាមួយគ្រានេះចារកម្មរបស់អ៊ុយក្រែនបាននឹងថា កងទ័ពរុស្ស៊ីរពណ៍អ្នកដាក់ពង្រាយនៅលើមូលដ្ឋាននៃទឹកដី Belarus រួចរាល់អស់ហើយមានទាំងប្រព័ន្ធមីស៊ីល S400 S300 មានទាំងយន្តហោះចម្បាំងរហូតដល់បន្តេកក្របបៃត៍ nuclear app ផងដែរលោក Lachenchenko បានថ្លែងថាខ្លួនគេបានរៀបចំតបដើម្បីជួយរុស្ស៊ីនោះគឺមាន7000 ទៅ8000អ្នកប៉ុន្តែមិនមែនជួយរុស្ស៊ីក្នុងការធ្វើសង្គ្រាមលើលោកចូលអ៊ុយក្រែននោះទេគឺពឹងរុស្ស៊ីឲ្យមកការពារព្រំដែនរបស់ខ្លួនតែប៉ុណ្ណោះអ្នកសារព័ត៌មានរបស់ជំនឿអ៊ុយក្រែនម្នាក់បានអះអាងថាចំនួនទ័ពរបស់បេឡារុសដែលមាន7000ទៅ8000នេះគឺដោយការអះអាងរបស់ប្រធានាធិបតីលោកខាឈិនកូដូចនេះដែរប៉ុន្តែការបង្កើតរងើភ្លើងសង្គ្រាមដែលកើតចេញ ពីព្រមតែនចេញពីទឹកដីបេឡារុសនេះគឺវាមិនមែនមាននៅពេលនេះគឺរុស្ស៊ីតែងតែបាញ់មីស៊ីលទៅ phía ខាងជើងទីក្រុងគីវក៏ចេញពីប្រទីបបេឡារុសផងដែរពេលខ្លះបេឡារុសនេះបានឲ្យយន្តហោះចម្បាំងរបស់រុស្ស៊ីហោះសំកាំងលើដានអាកាសរបស់ខ្លួនបាញ់ទៅលើទឹកដីអ៊ុយក្រែននៅពេលនោះហើយដែបអ៊ុយក្រែនប្រាប់ទៅបេឡារុសថាថ្ងៃណាមួយគេនឹង weig បោក សងសឹកករណីនេះជាពំខានតើបអ៊ុយក្រែនបញ្ជូនទោប15000នាក់ទៅដាក់ពង្រាយនៅក្បែរនឹងព្រំដែន Belarus កាពីប្រមាណខាងមុខនេះក្នុងស្ថានភាពបែបនេះក្រុម NATO ជាពិសេសគឺអគ្គលេខាធិការអង្គការ NATO Jens Stoltenberg បានประเมิน Belarus ថា កាដដែលបេឡារុសបញ្ជូនទ័ពជួយរុស្ស៊ីហើយបៃយូក្រែនលើកទ័ពឆ្លៀនពៀតអ៊ុយក្រែនតាមរយៈព្រំដែនរបស់ខ្លួនវាស្មើនឹងបេឡារុសចូលពាក់ព័ន្ធនឹងសង្គ្រាមនៅអ៊ុយក្រែនដែលផ្ទុះនៅពីនោះហើយដែលអ៊ុយក្រែនត្រូវរងមសយុបាយវិយបោកលើទឹកដីបេឡារុសហើយព្រំដែននៃប្រទេសប៉ូឡូញប្រទេសលីទុយានីដែលជាប់នឹងបេឡារុសត្រូវតែប្រុងប្រយ័ត្នឲ្យបានមែនតែនហើយបើបួននោះទេគឺ NATO ទាំងមូលត្រូវតែ ទោះស្ថានភាពអន្តរាគមន៍ទៅលើសមាជិករបស់ខ្លួនព្រោះជាបំរូចទេគឺអាចនឹងប៉ះទង្គិចប្រដាប់អាវុធតាមព្រំដែនជាមួយនឹងប៉ូឡូននិងលីទុយអានីនៅក្នុងទឹកដីនៃប្រទេសបេឡារុសក៏មានទ័ពមួយចំនួនប្រងបាក់បោឲ្យតែលោកលខេឈិនកូផ្ទុះសង្គ្រាមជាមួយនឹងអ៊ុយក្រែនដោយការបញ្ជូនទ័ពរបស់បេឡារុសទៅជួយនឹងកងតង់រុស្សី មេបពប្រឆាំងដល់ក្រុមបំផុតនៅ Belarus ទី3ជាលោកស្រីបានភៀសខ្លួនចេញពីទឹកដី Belarus ក៏យុគឺលោកស្រី Tsinskanovskaya បានថ្លែងថា Belarus ក្រោមការដឹកនាំរបស់ជនបដិការ Alexander Lukashenko គឺផ្ដាច់ការដោយនឹងលោក Putin ដូចគ្នានោះទីដូច្នេះពិភពលោកត្រូវតែរួមកម្លាំងគ្នាដើម្បីបញ្ចប់របបបដិការនៅ Belarus លោកស្រី បានបញ្ជាក់ថាការបញ្ជូនទ័ពបេឡារុសទៅជួយរុស្ស៊ីនោះជៀសមិនរួចមានសកម្មភាពក៏ដោយគឺបង្ខំអំពីគ្រោះថ្នាក់ចំពោះដែនដីបេឡារុប្រជាជនបេឡរដូច្នេះលោកស្រីទៅជួយថាប្រជាជនបេឡារុសត្រូវតែរួមសាមគ្គីគ្នាដើម្បីរកមធ្យោបាយទម្លាក់ជនបដិការនេះពីអំណាច នៅក្នុងការបោះឆ្នោតកាលពីប្រមាណឆ្នាំមុកនេះប្រធានាធិបតីរូបនេះបានតោងអំណាចបានទៀតដោយលូបង្កប់ឲ្យស្ថាប័នរៀបចំការបោះឆ្នោតរៀបចំលួចបន្លំសិលឹកឆ្នោតទួលលេខសិលឹកឆ្នោតទិន្នន័យសិលឹកឆ្នោតមកឲ្យរូបលោកនៅពេលដែរស្ថាប័នអេកេរិកមួយស្ទង់មតិនៅមុនការបោះឆ្នោតតែប្រមាណថ្ងៃប៉ុណ្ណោះរកឃើញថាលោកស្រីមេបកប្រឆាំងដែលប្តីរបស់គាត់កំពុងទៅជក់គុកនោះគឺលោកស្រីជីន ស្កស្ណូស្កាយាគឺស្ត្រីម្នាក់នេះត្រូវបានកេរិរិទ្ធខេញថាមានសម្លេងឆ្នោតលឹះលុបដែលត្រូវបោះឆ្នោតឲ្យលោកស្រីកណ្ដំណែងជាប្រធាននាយកតបដៃនៅពេលនោះគឺលោកស្រីមានសន្ទុះនៃការស្ទង់មតិរបស់ស្ថាប័នអេក្រីតនោះដល់ទៅជាង80%ឯនោះគេកត់សម្គាល់ខេញថានៅពេលដែលមានការបោះឆ្នោតនៅពេលនោះគឺវងមហាជន លោកទឹកសមត់មកឆោគាំទ្រលោកស្រីស្តីនកានូស្កាយាឲ្យខ្លាយជាប្រធានតបដីរបស់ប្រទេសបេឡារុសប៉ុន្តែទីបំផាត់លទ្ធផលបោះឆ្នោតគឺខុសគ្នាមួយនឹងដីគឺលោកអាឡិចសាន់ដឺលូកាឈិនកូឈ្នះស្ត្រីអ្នកនយោបាយដល់ខ្លាំងនោះនេះរហូតដល់ទៅ80%ឯនោះប្រជាជនបេឡារុសភ្លុកទឹកភ្លុកដីនៅពេលនោះធ្វើបដិកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតហើយទាមទារឲ្យមានការបោះឆ្នោតឡើងវិញប៉ុន្តែ លោកអ але កសង់ដឺលូកាឈិនកូប្រមានស្ថាប័នបោះឆ្នោតមិនអោយធ្វើតាមការទាមទាររបស់ប៉តិកជននោះទីបំផុតលោកបង្គាឲ្យបង្ក្រាបប៉តិកជនស្លាប់របួសយ៉ាងរង្គាលនិងចាប់ បាតកកដាក់គុករាប់រយអ្នកភ្លៀមភ្លៀមអូឡ িম্প ិកបំបែកវង្សបាតកកហើយទីបំផត់លុកស្រីមេប៉ិប្រឆាំងរដ្ឋនេះបានសម្រាប់ភៀសខ្លួនទៅនៅប្រទេសប៉ូឡូនមកដល់ក្នុងសប្តាហ៍ថ្ងៃនេះឥឡូវលុកស្រីខ្លាចជាអ្នកនយោបាយនិរទេសខ្លួនហើយប្រជាជនបេឡារុសរងចាំតពីវិលីមមកដល់ដើម្បីទម្លាក់រដ្ឋាភិបាលជនផ្ដាច់ការអាឡិចសាន់ដឺលូកាឆេនកូតែប៉ុណ្ណោះអ្នកជំនាញមកឃើញថាបើបេឡារុស ក្លាក់ក្នុងសង្គ្រាមជួយរុស្ស៊ីវាយប្រហារទៅលើទឹកដីអ៊ុយក្រែនជាបម្រូចទេប៉ូឡូញនឹងចូលសង្គ្រាមនៅតាមព្រំដែនជាមួយនឹងបេឡារុសបើប៉ូឡូញចូលសង្គ្រាមហើយចូលសង្គ្រាមជាមួយនឹងបេឡារុសមានន័យថា NATO នឹងជួយប្រទេសប៉ូឡូញព្រោះប៉ូឡូញជាសមាជិកអង្គការ NATO ដោយអនុវត្តមិត្តា5នៃធម្មនុញ្ញរបស់ NATO ត្រូវ តែជួយសមាជិករបស់ខ្លួនបើប្រទេសណាមួយរងការបាញ់ប្រហារឬធ្លាក់ក្នុងសង្គ្រាមពីសំណាក់ប្រទេសដែលមិនមែនជាសមាជិក NATO នោះដូច្នេះហើយបានជាអ្នកសង្កេតការមើលឃើញថារុស្ស៊ីនិងបេឡារុស្សមើលទៅក្រណតីការដាក់ពង្រាយទ័ពជ접ក្នុងព្រំដែនអ៊ុក្រែនគឺជាការគំរាមអ៊ុក្រែនតែប៉ុណ្ណោះ